បាទជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំបាទគ្រូឱសថបុរាណជ័យទឹកសំចែករំលែករុក្ខជាតិមួយទៀតឲ្យបងប្អូនណារុក្ខជាតិឈ្មោះថាអំបោះព្រះឬតេងតោងបងប្អូនហើយតេតិនឱសថបុរាណខ្មែរយើងត្រូវជាដូចជាគ្រុនចាញ់ហើយតិចក្នុងហើយនឹងរបត់សរសៃឈាមបងប្អូនហើយដើម្បីកុំឲ្យខាតពេលវេលាយូរសូមបងប្អូនទៅទស្សនាវីដេអូរបស់ខ្ញុំបាទដូចតទៅសូមអញ្ជើញបងប្អូនបាទបងប្អូនថ្ងៃនេះខ្ញុំបាទគ្រូឱសថបុរាណសូមចែករំលែករុក្ខជាតិមួយទៀតហើយដែលវល្លិអង្គួយអង្គួយហ្នឹងបងប្អូនហើយទៅចិត្តវាអត់បានវងក្រងវាច្រើនលោកគ្រូសូមមកឲ្យចិត្តហ្នឹងដើម្បីចែកជូនជាធម្មទានបងប្អូនដល់បងប្អូនបងប្អូនហើយវល្លិនេះផងដែរអឺដែលបងប្អូនមើលឃើញនេះបងប្អូននេះស្លឹករបស់វា ហើយឈ្មោះថាអំបោះព្រះឬតេងតោងតាក់ទិននឹងឱសថបុរាណខ្មែរយើងកបនឹងជំងឺសន្លាក់ដៃជើងបងប្អូនបើសិនណាបងប្អូនមានការឈឺចាប់ដៃជើងក្រោកមកឡើងមិនរួចអង្គុយមិនរួចវាចុកវាចាប់ភ្នែកគោលភ្នែកដៃភ្នែកជើងអញ្ចឹងបងប្អូនជង្គង់អញ្ចឹងណាបងប្អូនយកទៅប្រើថ្នាំជាឱសថនេះតាក់ទិននឹងឱសថបុរាណខ្មែរយើងហើយយកទៅប្រើ10ក្រាមបានហើយបងប្អូនណា នឹងគេហៅថាអំបោះព្រះឬក៏តេងតោងនឹងហើយបើសិនជាបងប្អូន មានបញ្ហាដូចជាគ្រុនចាញ់បងប្អូនគ្រុនចាញ់ក៏គេយកទៅប្រើដែរបងប្អូនណាយកទៅប្រើឲ្យដាក់ដូចគ្នាខាងលើអញ្ចឹងលោកគ្រូប្រាប់ឲ្យដាក់ដូចខាងលើអញ្ចឹងជាទូទៅរុក្ខជាតិទាំងអស់បងប្អូនកាលណាយើងចេះប្រើហើយរុក្ខជាតិទាំងអស់នេះដែលបងប្អូនឃើញហ្នឹងវល្លិហ្នឹងបងប្អូនណាហៅថាតេងតោងហ្នឹងឬក៏អំបោះព្រះហ្នឹង បើបងប្អូនយកដៃប៉ុន្តែសង្ក្រមមួយច្រើនលោកគ្រូទៅអត់ដល់យកដៃទៅស្ទាបឃើញនៅទួលទួលអញ្ចឹងប៉ុន្តែស្ទាបទៅរលីងទេបងប្អូនរបស់ព្រះនេះហើយយកទៅប្រើគ្រុនចាញ់ហ្នឹងដាក់ដូចខាងលើ10ក្រាមដូចគ្នាបងប្អូនណាហើយនឹងទី2ចំណែកទី3បងប្អូនកបនឹងជំងឺត្រជាក់ក្នុងបើសិនជាបងប្អូនមានជំងឺក្តៅក្នុងបងប្អូនយកទៅប្រើបានដូចគ្នាយកវល្លិហ្នឹងបងប្អូនយកទៅប្រើនឹងត្រជាក់ជំងឺត្រជាក់ក្នុងមានន័យថាបើបងប្អូនក្តៅក្នុងដេកយប់ទៅវាក្តៅទ្រូងស្ងុំងុំស្ទិញស្ទិញហ្នឹងហើយបងប្អូនយកទៅប្រើទៅកបនឹងជំងឺត្រជាក់ក្នុងហើយបងប្អូនណាហើយនៅឱសថបុរាណខ្មែរយើងបងប្អូនបើសិនណាយើងចេះដាក់ចេះលាយឲ្យតាមក្បួនខ្នាតនៃវិទ្យាសាស្ត្របុរាណកម្ពុជានៅក្នុងសៀវភៅអញ្ចឹងបងប្អូនវាកបនឹងជំងឺប្រសើរណាស់ដូចជាបកែហើយស័ក្តិសិទ្ធហើយយើងធ្វើឲ្យយើងអាយុវែងហើយអត់ប៉ះពាល់សុខភាពទេបងប្អូនហើយកាលណាយើងចេះដាក់ចេះលាយត្រឹមត្រូវតាមក្បួនខ្នាតវិទ្យាសាស្ត្របុរាណកម្ពុជាយើងឆាប់ជាបើសិនណាយើងដាក់លើសវាធ្វើឲ្យយើងឈឺក្បាលវាធ្វើឲ្យយើងធីងធងធីងធងធីងធងអញ្ចឹងណាបងប្អូនហើយបើយើងដាក់តិចវាអត់ដល់កម្លាំងវាមានន័យថាអត់ដល់ដុសបារាំងថាអញ្ចឹងណាបងប្អូនអញ្ចឹងយើងទល់តែចេះដាក់ចេះលាយបានបកែរុក្ខជាតិទាំងអស់សិតតែថ្នាំទាំងអស់ប៉ុន្តែយើងចេះដាក់ចេះលាយហើយបើសិនជាគ្រូគ្រូដូចឱសថបុរាណដូចឲ្យខ្ញុំបាទនេះព្យាបាលជំងឺដោយយករុក្ខជាតិទាំងអស់នេះយកទៅប្រើមុននឹងទៅយកគេមានកាច់យកថ្ងៃខែអីត្រឹមត្រូវដើរអីត្រឹមត្រូវណាបានវាបកែស័ក្តិសិទ្ធ100%បងប្អូនដូចជាអ្នកជំងឺខ្ញុំអញ្ចឹងណាយកទៅប្រើកាពះពោះវៀនរដងបាត់លាក់ស៊ីច្រមុះអីចឹងដែរយកទៅប្រើគឺបានតែ2 3ថ្ងៃដឹងភ្លាមបងប្អូនធូរភ្លាមអញ្ចឹងនិយាយចឹងណាកាពះពោះវៀនលាក់ស៊ីច្រមុះអីចឹងនឹងដែលចង់និយាយថាបើសិនណាយើងចេះផ្សំចេះដាក់ឲ្យចំគោលដៅវាអត់ error វាអត់ច្រាលពាក្យថា error វាអត់ទទួលមានន័យថាថ្នាំទាំងអស់ដែលវា error ហើយវាអត់ទទួលហើយវាស្មើនឹង0មកអត់បានប្រយោជន៍ហើយបើយើងដាក់ច្រើនពេកប៉ះពាល់ដល់សុខភាពផងដែរប៉ុន្តែប៉ះពាល់តិចតួចទេបងប្អូនឱសថបុរាណខ្មែរយើងហើយបើសិនជាបងប្អូនមើលថាមានប្រយោជន៍នៅរុក្ខជាតិវល្លិអំបោះព្រះនេះបងប្អូនហើយឬថាវល្លិតេងតោងនេះបងប្អូនជួយ like ជួយ share ឲ្យលោកគ្រូបានអ្នកមួយផងបងប្អូនលោកគ្រូនឹងដើររកថ្នាំណាដែលអឺកែបកែចែក ជាធម្មទានដល់បងប្អូនដើម្បីបម្រើសុខភាពបងប្អូនបងប្អូនណាហើយនៅជាចុងក្រោយនេះខ្ញុំសូមឲ្យជូនពរបងប្អូនសូមឲ្យបងប្អូនបានសុខបានចម្រើននៅក្នុងក្រុមគ្រួសារម្យ៉ាងទៀតសូមពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយខណៈពេលនេះខ្ញុំបាទគ្រូសប្រានជ័យតិតសូមគោរពសូមជម្រាបលា។